កាមហ្នឹងហើយមួយថ្ងៃដាក់ភាកដែរគេដាក់តែអាទ្រុងចេះឲ្យមាន់ដើរហ្មងឲ្យមាន់ដើរហ្នឹង ទិញអាទ្រុងហ្នឹង ហើយមួយថ្ងៃមើលសភាវៈកតិរបស់មាន់ណាណាហេខ្ញុំប្រាប់បច្ចេកទេសណាប្រាប់មើលអាតម្លៃតែតតាំង កំភៃរឿងតម្លៃ នេះអានោះធម្មតាថ្ងៃមាន់កាយកើតដែរហើយតាំងពីដូនតាមរបស់មាន់មកកើតមកវាទម្លាប់កាយអត់កាយអត់ចេះនៅទេត្រេកងាប់ណាអញ្ចឹងឲ្យខ្ញុំប្រាប់ថ្ងៃទៀតអានឹងដើម្បីឲ្យកូនមាន់បានរស់ទាំងអស់អញ្ចឹងណាថ្ងៃគាត់ឲ្យយកអាធឹកទ្រុងនឹងក៏បានអាទ្រុងម៉ាក់នឹងក៏បានដែរបាំងវាអញ្ចឹងទៅហើយក្រៅពីក្រោមទៅដាក់កាមចូលណាហើយដាក់ចំណីលាយឆ្នាំអា healthy មិញហ្នឹងខ្ញុំឲ្យមិញហ្នឹងណាហើយដាក់ទឹកនេះឲ្យវាផឹកទៅទឹកហ្នឹងដាក់វីតាមីនក៏បានបាច់ដាក់ក៏បានដែរណាបើយល់អត់ដាក់ទៅណា ទៅហែស៊ីមកកញ្ចប់អត់មានណាយកមក នេះ healthy គាត់ អូនេះសុំសុំសុំចានេះពូក៏ទិញហែ អាហ្នឹងណារយរយរយច្បល់ ហែទៅបងហែរយច្បល់ឲ្យគាត់មើលបង្ហាញ នេះទៅណា ហែសិនណា ហ្នឹង ចាំ រយច្បល់ទៅណាច្បល់ហើយ ហើយទៀតបាញ់ ហ្នឹងហើយអញ្ចឹងមួយថ្ងៃច្បល់ហ្នឹងទៅធានាថារស់រស់ធំលឿនទៀតព្រោះមួយថ្ងៃដាក់នេះបានមកធំបានមួយខាំណាអានេះឡើងពីរខាំណានេះតែថាអត្តពលកម្ដៅនឹងកាមឯងហើយវាហប់ឯងណាអាហ្នឹងអាហប់ហ្នឹងគឺវាស៊ីចំណេញហ្មងវាការពីបានវាហប់កុំឲ្យល្ងាប្រាសាយណាវាអាចអញ្ចឹងវានៅនឹងឲ្យយប់វាអញ្ចឹងថ្ងៃក្រោបវាណាយកអាបកចេញអញ្ចឹងថ្ងៃក្រោបនឹងតែគឺបាក់ឯង គាត់ចឹងទៅថ្ងៃក្រោមចឹងទៅយកក្រោមទៅណាបូថាល្ងាថ្ងៃទៅវាបានតែប៉ុណ្្នឹងទៅដាក់ចឹងទៅឲ្យចោលចេញចូលតិចតិចទៅអាហ្នឹងប៉ុណ្្នឹងបានបាទទេហើយធានាហ្មងឲ្យចាំប៉ុណ្ណេះចាំមួយថ្ងៃលេងណាហើយលេងហ្នឹងមួយថ្ងៃអាស៊ីអានឹងរហូតដល់អាស៊ីអាហើយ ស៊ីតលក់ ណាព្រោះអាឆ្នាំហ្នឹងវាជួយកើនមន់ផងវាជួយការពារផងណាជួយបង្កើនអុកស៊ីអការ